អ្នកគាំទ្រកាន់តែសង្ស័យពេលឃើញស៊ីនជេនីនិងនីកូបង្ហាញរូបភាពឆ្លងឆ្នាំជាមួយគ្នាយ៉ាងរ៉ូមែនទិកនិយាយចំពោះចំណងទំនាក់ទំនងរវាងតារាសម្ដែងពលកថ្មីស៊ីនជេនីនិងតារាចម្រៀងប្រុសនីកូមួយរយៈពេលចុងក្រោយនេះត្រូវបានមហាជនអ្នកគាំទ្រចាប់អារម្មណ៍ជាខ្លាំងចំពោះអ្នកទាំងពីរ ក្រោយពីបានឃើញសកម្មភាពរួមការងារជាមួយគ្នានិងបានបង្ហាញរូបភាពថតជាគូជាមួយគ្នាជាច្រើនសន្លឹកសិតតែស្អាតស្អាតគួរឲ្យស្រឡាញ់ហើយមើលទៅអ្នកទាំងពីរคล้ายជាដៃគូសម្ដែងយ៉ាងស័ក្តិសមជាមួយនឹងរូបភាពក៏ដូចជាសកម្មភាពរួមការសម្ដែងជាមួយគ្នាកន្លងមកតែងឆក់បានការចាប់អារម្មណ៍គ្រប់ត្រូវនិងសរសើរជាខ្លាំងពីមហាជនចំពោះដៃគូសម្ដែងដ៏ស័ក្តិសមនេះ ទាំងពីររូបសម្រស់ស្អាតនិងមានទេពកោសល្យសម្ដែងបានយ៉ាងប៉ិនប្រសប់ថែមទាំងអ្នកទាំងពីរគួរឲ្យស្រឡាញ់សំគ្នាខ្លាំងរហូតធ្វើឲ្យអ្នកគ្រប់គ្រងធ្លាប់គូផ្គងចង់ឲ្យខ្ល้ายជាគូស្នេហ៍ក្រោយចាក់ថែមទៀតផងម្យ៉ាងវិញទៀតតារាចម្រៀងប្រុសនីកូនិងស្រីស្អាតស៊ីនជេនីកាលពីពេលកន្លងទៅបានធ្វើឲ្យមហាជនអ្នកគ្រប់គ្រងចាប់អារម្មណ៍ជាខ្លាំងនិងដាក់ការសង្ស័យរួចម្ដងហើយ ក្រោយពីបានឃើញសកម្មភាពយ៉ាងជិតស្និទ្ធរវាងអ្នកទាំងពីរមិនត្រឹមតែក្នុងការសម្ដែងទេតែក៏បានឃើញសកម្មភាពក្រៅឆាកដែលនីកូបង្ហោះវីដេអូលើ TikTok មានកាយវិការនិងពាក្យសម្ដីផ្អែមល្ហែមលើសពីធម្មតារហូតដល់អ្នកគាំទ្រគិតថាអ្នកទាំងពីរកំពុងសាងទំនាក់ទំនងជាពិសេសលើសពីមិត្តរួមការងារទៅទៀត ដោយឡែកមកដល់ថ្ងៃឆ្លងឆ្នាំថ្មីពី2023ថ្មីនេះលោកនីកូនិងស៊ីនជេនីកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍លើទំនាក់ទំនងរបស់អ្នកទាំងពីរទៀតខណៈឃើញកញ្ញាស៊ីនជេនីបញ្ចេញរូបភាពប៉ុន្មានសន្លឹកបង្ហាញពីសកម្មភាពរបស់ពួកគេឆ្លងឆ្នាំជាមួយគ្នាយ៉ាងរ៉ូមែនទិកធ្វើឲ្យអ្នកគាំទ្ររំភើបជំនួសអ្នកទាំងពីរផងដែរ រូបនេះស៊ីនជេនីថែមទាំងបានសរសេរសារភ្ជាប់ជាមួយរូបភាពថា HNY 2023 with Imagine Nico Crookie